ពេលរសៀលចែកចែកវេទីបាយទីមកពេលព្រឹកយោឲ្យចែកចែកដាច់ចែកធំនៅតាមធំជុំនិភ័ក្រវាលេងការឆ្លងគឺការយើងដើរលេងជុំគ្នាយើងដើរជុំអ្នកទីខាងអ្នកគេចេញចូលច្រើនទៅយើងទៅលេងជាមួយគេគឺឆ្លងហើយចាក់បាក់ទៅបានចាក់ឆ្នាំអស់គ្រប់គ្នានៅកូនកូនយកតាមយកស្គាល់មក